ទៀបឃើញគ្រើមហ៎ បាទ បាទគ្រើមខ្លាំងហ្មងហើយមើលសបុកពោះវាគឺធំធំអញ្ចឹងណា បាទ អញ្ចឹងអាហ្នឹងគឺយើងអាចសម្គាល់បានថាវាពងវាចាស់ហើយ អូ បាទពងវាចាស់ហើយពេលដែលបងយកទៅបង្កាត់ហើយអាគ្រើមហ្នឹងក៏វានៅតែមានដែរគ្រាន់តែថាវាអត់សូវគ្រើមខ្លាំងទេបាទវាថយតិចណា បាទ បាទបានបងថែទាំវាដាក់ចំណីដាក់វីតាមីនឲ្យវាស៊ីបើមានកូនត្រីកូនអីដាក់ឲ្យវាស៊ីទៅណា បាទ បាទរយៈពេលកន្លះខែក្រោយទៅមួយខែបងឯងបង្កាត់ម្ដងទៀតបានហើយ អានេះស៊ីកូនត្រីដែរណា កូនត្រីក៏ស៊ីដែរបងអាហ្នឹងបើបានកូនត្រីបានអីគឺល្អហ្មង ស្បៃអត់ពឹស បាទហើយបានពេលបងបានមួយខែគឺបងធ្វើការបង្កាត់វាម្ដងទៀតទៅ អញ្ចឹង បាទមិនមែនកាត់ថ្ងៃហ្នឹងស្អែកបង្កាត់ទៀតទេណាបងបាទ អត់ទេអត់ទេ បាទមួយខែបើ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 បងបកកែថែកន្លះខែបើអត់ទៅបកកែថែទៅទុកវាបានមួយខែទៅចាំបង្កាត់វាម្ដងទៀតណា នេះយីថាមួយខែចុះ បាទមួយខែទៅបងបង្កាត់វាម្ដងទៀតយកវាមកមកបង្កាត់ម្ដងទៀតទៅ ឈ្មោះហ្នឹងទៅ បាទដូចគ្នាឈ្មោះអញីដូចគ្នាអញ្ចឹងបងឃើញភាពនេះគឺធំធំមែនតើបាទមួយអានេះចូល6 7 7ខាំបាទគឺប្រភេទសាមេអញ្ចឹងណាបងខ្ញុំលក់ជូនបងគឺសិតតែប្រភេទមេអញ្ចឹងមេជំរើសគឺអឺគ្រើមយកទៅនិយាយទៅ100%បងយកទៅដឹងតាមានពងហ្មង ខ្មៅមកកប់ទឹក ចាប់បាញ់ នេះហ៎ ចាប់បាញ់ និយាយទៅស្រេចលើកបងស្រឡាញ់ឯតែបើខ្ញុំខ្ញុំចង់រើស មើលអាគ្រឿង អាណាដែលឲ្យបងយកទៅគឺ បាទទុកធ្វើការ បាទ ពោ នេះអានេះគឺអែមមែនតើបង បាទអានេះគឺខ្លាំង បាទនេះក៏គ្រើមខ្លាំងដែរ បាទ បាទអញ្ចឹងដាក់បាទនេះឃើញទេឃើញគ្រើមខ្លាំងបងស្ទាបមើលបាទបាទហ្នឹងតោះតែកុំឲ្យត្រូវទឹកភ្លៀងណាបងតែត្រូវទឹកភ្លៀងវាតម្លាក់ពងអស់ហើយ បាទបាទ បាទតោះយើងទៅធ្វើការចាប់ឈ្មោះ យកអត់ចង់ទីទៅ អានេះប្រកាសបែបធម្មជាតិអញ្ចឹងហើយបានខ្ញុំថាអាស្រ័យទៅលើបងឯងយកទៅប្រកាសទេខ្ញុំប្រកាសបែបធម្មជាតិពេលមេឃភ្លៀងមកខ្ញុំដាក់ពីរបីគូចោលទៅវាអត់សូវបានផលដែរបងឃើញអត់វាងាប់វាអាលួយវាត្រូវទឹកភ្លៀងវានិយាយទៅគឺវាតិចអញ្ចឹងយើងវាខាតពេលក្នុងការថែទាំតែនេះគ្រាន់តែខ្ញុំដាក់នេះសម្រាប់ភ្ញៀវគាត់មកទៅខ្ញុំប្រាប់គាត់ពីរបៀបបាទពិសោធន៍ដើម្បីឲ្យគាត់យល់ថាធម្មជាតិគឺវាមិនប្រកាសធម្មជាតិនេះខ្ញុំដាក់5ដាក់10គូថ្ងៃមុនណា បាទ គឺវាបានចឹងមកឲ្យឃើញអត់លប៉ិលប៉លប៉ិលប៉អញ្ចឹងវាអត់បានល្អណាបាទវាអត់បានល្អទេហើយយើងប្រកាសបែបសបដមិត្តគឺបងឲ្យឃើញស្រាប់មិញហើយបាទគឺវាល្អចឹង យើងចាក់អត់មុនវាធានាជាងណោះ បាទ មកដល់មកចោះដល់នេះ នេះយើងប្រកាសចាប់ឈ្មោះជូនកូនបងប្អូនណាយើងចាប់ធំធំឲ្យបងប្អូនបាទតែបង បាន មកជប់នេះបងនេះបងឲ្យចាប់អាឈ្មោះមិញមកវិញបងដាក់នេះចូលណា អាណាអាណាបកែកាត់ពូជជីអោបអាណាកែហោប អាបកែអោបនេះបងវាពងអោបនេះ បាទ យកអាកែអោបហ្នឹងមក យកអាកែអោបមើលហើយបាទ ដាក់ទឹកវាសើម បាច់ទឹកទេបងប៉ុណ្្នឹង អានេះយើងទៅដល់យើងបែកគ្នាសិន បាទប្រវាយចាកុំដាក់វាចូលគ្នាបង បាទច អ ង់ រគុ ប្រហែលអី ណបងប្រុសនៅខាងភ្នំបាទអរគុណច្រើន